ជម្រាបសួរអ្នកព្យាបាលនិងសួស្តីកូនកូនទាំងអស់គ្នាចាជួបជាមួយអ្នកគ្រូម្ដងទៀតហើយសម្រាប់វីដេអូនេះគឺយើងនឹងបន្តចូលទៅដល់មេរៀនថ្មីរបស់យើងជាបន្តទៀតចាអញ្ចឹងនៅថ្ងៃនេះយើងនឹងឈានចូលទៅដល់មេរៀនទី32ចាអញ្ចឹងកូនកូនទាំងអស់គ្នានៅមេរៀនទី32របស់យើងនេះគឺអំពីបសម្រាប់ពីបចាអញ្ចឹងមុននឹងឈានចូលទៅដល់បសម្រាប់ពីបរបស់ពួកយើងគឺគុណគុណទាំងអស់គ្នាសុខសប្បាយជាទេហើយគុណគុណទាំងអស់គ្នាបានត្រៀមនៅសម្ភារៈសិក្សាសម្រាប់ជាមួយអ្នកគ្រូរួចរាល់ហើយឬនៅចាអញ្ចឹងសម្រាប់ថ្ងៃនេះមុននឹងយើងចូលទៅដល់បសម្រាប់ពីបទាំងអស់គ្នាទៅរំលឹកមេរៀនចាស់របស់យើងនៅទំព័រទី41សិនចាដែលមេរៀនចាស់របស់យើងនោះគឺមេរៀនទី31ជញ្ជញោសម្រាប់ពីញោចាដែលមេរៀននេះគឺអ្នកគ្រូបានបង្រៀនហើយនៅវីដេអូមុនចាអញ្ចឹងសូមតាគុណគុណទាំងអស់គ្នាបានមើលហើយបានចម្លងមេរៀននេះដែលចូលក្នុងសៀវភៅបានស្អាតរួចរាល់ហើយចាគុណគុណទាំងអស់គ្នាអញ្ចឹងសូមគុណគុណបើកទៅទំព័រទី41ហើយយើងនឹងអាននៅមេរៀននេះទាំងអស់គ្នាជាមួយអ្នកគ្រូតោះចាប់ផ្ដើមមេរៀនទី31ញោសម្រាប់ពីញោញោញ៉ាញេញៃញើញើញុញូញួរញើញឿញាញេញ៉ែញៃញោញៅញុំញំញាំញ៉ាញោញ៉េះញ៉ែញ៉ាំញ៉េះញ៉ោះញ៉ាំញ៉ើមីរីញ៉ាំមីសុភីញ៉េះញ៉ោះបូណាចាលបានក្រៅរូបភាពមីរីញ៉ាំមីតាឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរគុណគុណទាំងអស់គ្នាសូមបើកសៀវភៅពុម្ពរបស់យើងទៅទំព័របន្ទាប់គឺទំព័រទី42យើងនឹងឈានចូលទៅដល់មេរៀនថ្មីរបស់យើងចាដែលចំណុចទី1នៃមេរៀនថ្មីរបស់យើងនោះគឺអំពីបសម្រាប់ពីបចាអញ្ចឹងគឺបសម្រាប់ពីបផ្សំប្រកបនឹងស្រាចាអញ្ចឹងហេតុអីបានជាបនឹងសំឡេងអហើយហេតុអីបានជាគេចាំបាច់ដាក់សំឡេងសញ្ញាសម្រាប់ពីលើបនឹងទៀតចាមូលហេតុនោះគឺដោយសារតែយើងត្រូវការសំឡេងថ្មីមួយដែលយើងអត់ទាន់មានគឺយើងត្រូវការសម្រាប់បដែលយើងសំឡេងអហ្នឹងឲ្យទៅជាសំឡេងថ្មីមួយទៀតចាអញ្ចឹងពេលដែលបសម្រាប់ពីបគឺសម្រាប់ពីទៅគឺវាខ្លះទៅជាសំឡេងបដូចជាពាក្យថាប៉ាអញ្ចឹងប៉ាគឺយើងបើសិនជាយើងដាក់អត់សម្រាប់ដាក់សម្រាប់ពីគឺទៅជាបាអញ្ចឹងបើសិនជាយើងអត់ដាក់សម្រាប់ពីទេគឺយើងអត់មានពាក្យដែលអាចហៅពាក្យថាប៉ាបានទេចាអញ្ចឹងគឺមូលហេតុទាំងអស់ហ្នឹងហើយដែលជាដែលនាំឲ្យមានការសម្រាប់ជើងជាអ្នកបអើទៅជាសំឡេងថ្មីមួយទៀតចាអញ្ចឹងកូនកូនទៅធ្វើការផ្សំប្រកបជាមួយអ្នកគ្រូទាំងអស់គ្នាតោះចាប់ផ្ដើមចាទីមួយនេះគឺបសម្រាប់ពីបបសម្រាប់ពីបដាក់ស្រៈអាប៉ាបសម្រាប់ពីបដាក់ស្រៈអេបេបសម្រាប់ពីបដាក់ស្រៈអីបៃបសម្រាប់ពីបដាក់ស្រៈអឺបើបសម្រាប់ពីបដាក់ស្រៈអឺពើបសម្រាប់ពីបដាក់ស្រៈអុពុបសម្រាប់ពីបដាក់ស្រៈអូពូបសម្រាប់ពីបដាក់ស្រៈអ៊ូពូបសម្រាប់ពីបដាក់ស្រៈអើប៉ាបសម្រាប់ពីបដាក់ស្រៈអ៊ឺពឿបសម្រាប់ពីបដាក់ស្រៈអ៊ីពីបសម្រាប់ពីបដាក់ស្រៈអេពេបសម្រាប់ពីបដាក់ស្រៈអែប៉ែបសម្រាប់ពីបដាក់ស្រៈអៃប៉ៃបសម្រាប់ពីបដាក់ស្រៈអោប៉ោបសម្រាប់ពីបដាក់ស្រៈអៅប៉ៅបសម្រាប់ពីបដាក់ស្រៈអ៊ំពំបសម្រាប់ពីបដាក់ស្រៈអ៊ំប៉មបសម្រាប់ពីបដាក់ស្រៈអ៊ំប៉មបសម្រាប់ពីបដាក់ស្រៈអះប៉ះបសម្រាប់ពីបដាក់ស្រៈអុសប៉ោះបសម្រាប់ពីបដាក់ស្រៈអេះប៉េះបសម្រាប់ពីបដាក់ស្រៈអោះប៉ោះសញ្ញាខណ្ឌ
ចាអញ្ចឹងគុនគុនទាំងអស់គ្នាធ្វើការអានម្ដងទៀតមិនបាច់សំប្រកបទេគឺយើងអានយកតែម្ដងចាប៉ប៉ាប៉ប៉ៃប៉ប៉ពុពូពូប៉ាពឺពីប៉េប៉ែប៉ៃប៉ោប៉ៅប៉ំប៉ំប៉ាំប៉ះប៉ោះប៉េះប៉ោះសញ្ញាខណ្ឌចាកូនកូនទាំងអស់គ្នាឥឡូវនេះកូនសង្កេតមើលចំណុចនេះទាំងអស់គ្នាជាមួយអ្នកគ្រូយើងសង្កេតមើលកលែងស្រអិស្រអីស្រអឹស្រអឺស្រអាំចាអញ្ចឹងកលែងហ្នឹងគឺអ្នកគ្រូបានបញ្ជាក់នៅវីដេអូមុនហើយនៅពេលដែលវាជួបនឹងស្រៈទាំង6នេះគឺវាដូរទៅជាសញ្ញាបុកជើងចាហើយចំណែកស្រអ៊ូស្រអឺនិងស្រអៀសម្រាប់ព្យញ្ជនៈសម្រាប់ការការសម្លាប់នៅលើព្យញ្ជនៈផ្សេងទៀតគឺវាមិនចាំបាច់ដាក់សញ្ញាសម្លាប់ពីរទេនៅពេលដែលជួបស្រអ៊ូស្រអឺនិងស្រអៀប៉ុន្តែសម្រាប់ចំណុចនេះបោសម្រាប់ពីប៉ុននេះកូនគួរទាំងអស់គ្នាត្រូវតែដាក់ព្រោះបើសិនជាមិនដាក់គឺអត់ដូរសម្លេងទេអញ្ចឹងនៅតែបួបឺបៀអញ្ចឹងអត់ចេញពួពឺពីទេអញ្ចឹងកាលនេះកូនគួរទាំងអស់គ្នាត្រូវតែដាក់សញ្ញាសម្លាប់ពីរនៅលើស្រអ៊ូស្រអឺនិងស្រអៀសម្រាប់បោសម្រាប់ពីប៉ុនករណីពិសេសនេះគឺមានតែបោសម្រាប់2001តែប៉ុណ្ណោះណាចាំទាំងអស់គ្នាចាហើយសម្រាប់ព្យញ្ជនៈសម្រាប់ផ្សេងទៀតគឺធម្មតាដូចផ្សេងផ្សេងទៀតគឺធម្មតាដូចគ្នាដែរប៉ុន្តែចំណុចសំខាន់នេះគឺលើកលែងតែបោសម្រាប់2000ទេចាអញ្ចឹងកូនកូនទាំងអស់គ្នាឥឡូវនេះកូនកូនទាំងអស់គ្នាត្រូវធ្វើការចងចាំចំពោះចំណុចនេះហើយយើងនឹងបន្តទៅទំព័រមួយទៀតចាហើយទំព័រនេះគឺយើងនឹងនិយាយអំពីពាក្យមួយព្យាងនិងពីរព្យាងតោះចំណុច2រៀនពាក្យមួយព្យាង2ព្យាងចាដោយសារតែមេរៀននេះគឺមិនសូវមានពាក្យច្រើនទេគឺមានតែពាក្យមួយចំនួនតែប៉ុណ្ណោះចាដែលពាក្យទី1នេះអានថាប៉ៃចាប៉ៃគឺជាឧបករណ៍ភ្លេងដែលយើងហៅថាខ្លុយហ្នឹងឯងគឺផ្សំប្រកបបានមកពីបសម្រាប់ពីបដាក់ស្រៈអីចាយើងឆ្ងល់ទៀតឯងថាហេតុអីបានជាសរសេរពាក្យដើមគឺមានស្រៈដោយស្រអូននេះប៉ុន្តែនៅមានស្រអូទេនេះគេហៅថាបុកជើងហើយពេលដែលយើងបំបាយមកហេតុអីអត់មានបុកជើងហ្នឹងចាដោយអ្នកគ្រូប្រាប់អញ្ចឹងពេលដែលវាសរសេរជាងជាពាក្យគឺវាត្រូវបដូរទៅជាបុកជើងប៉ុន្តែពេលដែលយើងបំបាយគឺយើងត្រូវប្រើសញ្ញាសម្រាប់ពីរនេះសញ្ញាសម្រាប់ពីរហ្នឹងគឺពេលជួបស្រអីវាបដូរទៅជាបុកជើងចាទាំងអស់គ្នាប៉ៃចាចំណែកពាក្យនេះអានថាប៉ះប៉ះចាគឺរូបភាពនេះបានន័យថាដៃនេះទៅប៉ះកញ្ចក់ទូរស័ព្ទនេះចាប៉ះគឺផ្សំប្រកបបានមកពីបសម្រាប់ពីបដាក់ស្រអះប៉ះចាបសម្រាប់ពីស្រអះអានថាប៉ះចាចំណែកបន្ទាប់នេះអានថាចាប៉ៃចារូបចាប៉ៃណាចាប៉ៃចាប៉ៃពាក្យពីរព្យាងចាចាប៉ៃនេះបានផ្សំប្រកបបានមកពីចស្រអះបសម្រាប់ពីបដាក់ស្រអីប៉ៃចាប៉ៃចាចាប៉ៃក៏ជាឧបករណ៍សម្រាប់កេះដូចជីតាដែរណាចាតទៀតចានៅក្នុងរូបភាពនេះគឺត្រូវនឹងពាក្យថាប៉ៃអចាប៉ៃអគឺដូចប៉ៃដែរប៉ុន្តែវាមានភាពខុសគ្នាបន្តិចតែប៉ៃនេះគឺផ្លុំដែរហ่าប៉ៃអនេះក៏ផ្លុំដែរប៉ុន្តែសំឡេងវារៀងខុសគ្នាបន្តិចណាអញ្ចឹងគាត់អាចចូលស្ដាប់ក្នុង YouTube បានថាប៉ៃអសំឡេងមិនហើយប៉ៃធម្មតាសំឡេងមិនចាតោះឥឡូវទាំងអស់គ្នាប៉ៃអនេះគឺផ្សំប្រកបបានមកពីបសម្រាប់ពីបដាក់ស្រៈអីប៉ៃជើងឈ្នះអចាប៉ៃអចារូបនេះគឺក៏ហៅប៉ៅដែលយើងចំណាំហៅនិយាយថាកប៉ៅកប៉ៅណាអញ្ចឹងពាក្យពិតរបស់វានោះគឺហៅប៉ៅចាហៅប៉ៅចាហៅប៉ៅនេះគឺផ្សំប្រកបបានមកពីហដាក់ស្រអោហៅបសម្រាប់ពីបដាក់ស្រអៅប៉ៅហៅប៉ៅចាហៅប៉ៅហៅប៉ៅខោហៅប៉ៅអាវចាអានជាមួយអ្នកគ្រូសាស្ត្រឡើងវិញរៀនពាក្យមួយព្យាងនិងពីរព្យាងចាប៉ៃប៉ះចាប៉ៃប៉ៃអហៅប៉ៅចាទៅទំព័របន្ទាប់ទៀតគឺយើងនឹងរៀនអំពីល្បះហើយនឹងការតែងល្បះទាំងអស់គ្នាចាដោយសារតែក្នុងសិភៅមេរៀនរបស់យើងនោះគឺមានល្បះតែមួយទេដូច្នេះអ្នកគ្រូបានតែងល្បះមួយចំនួនទៀតដើម្បីឲ្យគុនៗទាំងអស់គ្នារៀនអានជាមួយអ្នកគ្រូចាអញ្ចឹងអ្នកគ្រូបានតែងរហូតដល់ទៅ6ល្បះ
ចាល្បាទី1របស់យើងនេះគឺតាពោកេះចាប៉ីចាអញ្ចឹងគឺចាក់គាត់នេះគឺកំពុងតែកេះចាប៉ីជាងជាភ្លេងអញ្ចឹងទៅណាតាអញ្ចឹងអ្នកគ្រូតាពោកេះចាប៉ីតាអញ្ចឹងទៅមើលរូបភាពទី2គឺគាត់កំពុងតែប៉ះកង់អញ្ចឹងអ្នកគ្រូដាក់ល្បាទី2អ្នកគ្រូអឺចាអសិស្រ័យចាឥឡូវយើងនឹងឈានចូលទៅដល់ការរៀនល្បាហ្នឹងតែងល្បាទាំងអស់គ្នាចាល្បាហ្នឹងក្នុងសៀវភៅយើងគឺមានតែមួយទេគឺតាពូកេះចាប៉ីចាអញ្ចឹងអ្នកគ្រូបានតែងរហូតដល់ទៅ5ល្បាបន្ថែមទៀតដើម្បីគុណគុណទាំងអស់គ្នាបានរៀនអានទាំងអស់គ្នាផងដែរណាតោះឥឡូវនេះល្បាទី2នេះគឺយើងអានថាចាប៉ីជាភ្លេងបុរាណតោះអានម្ដងទៀតចាប៉ីជាភ្លេងបុរាណចាហើយឥឡូវគុណមើលរូបភាពទី2ចាទី2នោះគឺលោកពូនឹងគាត់ជីជាងប៉ាកង់ណាតោះឥឡូវអានទាំងអស់គ្នាល្បាទី3សម្រាប់រូបភាពទី2ពូពៅប៉ាកង់ហើយល្បាទី4នោះគឺអានថាពូពៅនោះជាជាងប៉ាប៉ាកង់ចារូបភាពទី2ពូពៅកំពុងតែប៉ាកង់ហើយពូពៅនឹងគាត់ជាជាងប៉ាប៉ាកង់ចាទៅមើលរូបភាពចារូបភាពទី3គឺកុមារីម្នាក់គឺគាត់កំពុងតែផ្លុំប៉ៃចាអញ្ចឹងល្បាទី5របស់យើងគឺចៅប៉ៅផ្លុំប៉ៃអចាអានជាមួយអ្នកគ្រូម្ដងទៀតចៅប៉ៅផ្លុំប៉ៃអហើយល្បាទី6នោះភ្ជាប់ជាមួយគ្នាដែរហ្នឹងគឺប៉ៃអក៏ជាភ្លេងបុរាណដែរចាតោះអានល្បាសាឡើងវិញតាពោកេះចាប៉ៃចាប៉ៃជាភ្លេងបុរាណពូពៅប៉ះកង់ពូពៅជាជាងប៉ះកង់ទី5ចៅប៉ៅផ្លុំប៉ៃអទី6ប៉ៃអក៏ជាភ្លេងបុរាណដែរចាអរគុណគុណគាត់ទាំងអស់គ្នាឥឡូវនេះមេរៀនទី32របស់យើងបានចប់ត្រឹមល្បះនេះហើយហើយចំពោះចំណុចបន្ទាប់នេះគឺជាលំហាត់ដែលទាំងអស់គ្នាត្រូវធ្វើដោយយើងត្រូវបំពេញតាមចន្លោះដែលអត់ទាន់មានចាអញ្ចឹងគឺក្នុងមេរៀនក្នុងវីដេអូបានបង្រៀនកូនកូនទាំងអស់គ្នាហើយអញ្ចឹងអាចធ្វើការបំពេញតាមចន្លោះដែលមិនទាន់បានបំពេញបានត្រឹមត្រូវចំណែកចំណុចទី2គឺបំពេញពាក្យតាមរូបភាពហើយរូបភាពទាំងអស់នេះក៏មាននៅក្នុងវីដេអូរបស់យើងរួចហើយដែរសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងធ្វើលំហាត់នេះបានត្រឹមត្រូវហើយផ្ញើមកអ្នកគ្រូឲ្យបានមុនពេលកំណត់ចាអញ្ចឹងសូមអរគុណច្រើនសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូសម្រាប់វីដេអូនេះគឺយើងបញ្ចប់ទៅត្រឹមនេះហើយអ្នកគ្រូសូមជូនពរគុណគុណទាំងអស់គ្នាហើយក៏អរគុណដល់អាណាព្យាបាលដែលបានជួយជំរុញគុណគុណទាំងអស់គ្នាបន្ថែមទៀតអឺសម្រាប់ការសិក្សានៅផ្ទះរបស់គុណគុណចាអញ្ចឹងជាចុងក្រោយសូមអរគុណជូនពរឲ្យគុណគុណទាំងអស់គ្នាមានសុខភាពល្អនិងជៀសឆ្ងាយពីជំងឺផ្សេងផ្សេងចាសូមអរគុណសូមជម្រាបលាបាយបាយ